ប្រពន្ធអូនល្អពេកហើយបាត់ប្រពន្ធពីផ្ទះ6ខែទៀតតងក៏មិនបានទៀតស្រាប់តែចុងក្រោយតាមតុនប្រពន្ធខ្លួនបែរជាមានទីពោះជាមួយមិត្តភក្តិរបស់ខ្លួនទៅវិញហើយនាងឆ្លើយយ៉ាងខ្លីបែបនេះថាប្រទេសវៀតណាមកាលពីពេលថ្មីៗនេះបរិសុទ្ធជនជាតិវៀតណាមម្នាក់បានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ស្វែងរកភរិយារបស់ខ្លួនដែលបានបាត់ពីផ្ទះអស់រយៈពេល6ខែមកហើយសូម្បីតែ Facebook និងលេខទូរស័ព្ទក៏ពុំអាចទាក់ទងបានដែរក្រោយពីបង្ហោះសារខាងលើនេះមានមិត្តភក្តិនៅក្នុងបណ្ដាញសង្គម Facebook ដឹងថាបច្ចុប្បន្នប្រពន្ធរបស់បរិសុទ្ធសូមមិនបង្ហាញឈ្មោះខាងលើនេះកំពុងរួមរស់នៅជាមួយប្រុសថ្មីរបស់នាងដែលរស់នៅអាផាតមិនមួយកន្លែងនៅទីក្រុងហាណូយហើយនាងកំពុងតែមានទីពោះទៀតផងក្រោយពីទទួលបានដំណឹងនេះបរិសុទ្ធកំសត់ហាក់ដូចជាគ្មានពាក្យអ្វីត្រូវឆ្លើយតបត្រឹមតែសរសេរអរគុណទៅកាន់មិត្ត Facebook តែប៉ុណ្ណោះហើយទាក់ទងទៅនឹងរឿងនេះធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook ជាច្រើនអាណិតបរិសុទ្ធជាប្តីយ៉ាងខ្លាំងដែលគេតែងតែបារម្ភចំពោះសុខទុក្ខប្រពន្ធតែប្រពន្ធវិញបែរជាផិតមានប្រុសថ្មីថែមទាំងមានកូនជាមួយគ្នាទៀតផងរកមកឈ្គងនឹងពាក្យពេចន៍ដែលមិនសមរម្យសូមមេត្តាករុណាពីទូរទស្សន៍ក្រុម Channel របស់យើងខ្ញុំផងសូមកុំភ្លេចជួយ Subscribe ក៏ដូចជាបណ្ដឹងហើយក៏ដូចជា Follow Page ម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលាមានតែមួយគ្មានពីរស្រឡាញ់ប្រពន្ធពេករត់ត្រីទៅសាក់រូបអេតាស៊ីវិលលើដៃមិនខ្ចីខ្មាស់អ្នកណាថ្មីៗនេះមានរូបភាពប៉ុន្មានសន្លឹកកំពុងតែធ្វើឲ្យផ្ទុះការសរសើរពេញបណ្ដាញសង្គមដែលបង្ហាញពីភក្តីស្នេហ៍របស់បរិសុទ្ធម្នាក់ទៅកាន់ប្រពន្ធសំណប់តាមរយៈការសាក់រូបសម្បត្តិអាពាហ៍ពិពាហ៍ទាំងផ្ទាំងនៅលើដៃរឿងរ៉ាវមួយនេះបានកើតឡើងនៅប្រទេសថៃដែលបរិសុទ្ធខាងលើនេះមានអាយុ34ឆ្នាំបានរៀបការរៀបរាប់ឲ្យដឹងពីប្រវត្តិស្នេហារបស់ខ្លួនថាលោកនិងភរិយាដែលមានវ័យ45ឆ្នាំបានរួមរស់ស្រឡាញ់គ្នាមកជាង10ឆ្នាំទៅហើយហើយបានចុះសម្បត្តិអាពាហ៍ពិពាហ៍បាន8ឆ្នាំព្រមទាំងមានកូនម្នាក់អាយុ7ឆ្នាំជាចំណងដៃស្នេហាជាមួយគ្នាផងដែរបរិសុទ្ធរូបនេះបានបន្តទីថាជាធម្មតាខ្លួនជាមនុស្សជួយចិត្តសាក់ស្រាប់ទៅហើយទើបចង់សម្ដែងក្តីស្រឡាញ់របស់ខ្លួនទៅកាន់ប្រពន្ធតាមរយៈរូបសាក់ថ្មីដែលជារូបសម្បត្តិអាពាហ៍ពិពាហ៍នៅនឹងកំភួនដៃខាងស្ដាំព្រមទាំងចង់រំលឹកថាខ្លួនស្រឡាញ់នឹងមានប្រពន្ធតែម្នាក់ប៉ុណ្ណោះម្យ៉ាងរូបសាក់នេះកំពុងក៏ទុកជាកាដូសម្រាប់ថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់នាពេលខាងមុខនេះផងដែរហើយថាទាំងនិយាយលេងសើចទៀតថានឹងគ្មានថ្ងៃសាក់សម្បត្តិលែងលះនៅដៃខាងឆ្វេងឡើយយ៉ាងណាមិញខាងប្រពន្ធទម្លាយថាខ្លួនក៏ចង់សាក់រូបនេះដូចប្រីដែរតែប្រហែលជាត្រូវចាំបន្តិចទៀតដោយឡែកខាងជាងសាក់ឯនោះវិញក៏បានឲ្យដឹងថាខ្លួនមិនដែលសាក់រូបសម្បត្តិអាពាហ៍ពិពាហ៍ឲ្យអ្នកណាមកពីមុននោះទេនេះជាលើកទី1ហើយប្រាពេលរហូតដល់ទៅ8ម៉ោងប៉ុណ្ណោះសប្បាយចិត្តណាស់ព្រោះតែភ្ញៀវ PIP ពេញចិត្តដូចគ្នាសូមអរគុណបងប្អូនទាំងអស់គ្នាដែលកតាមដានទស្សនាវីដេអូរបស់ខ្ញុំបានតាំងពីដើមរហូតដល់ចប់សូមកុំភ្លេចបងប្អូនជួយSubscribe ក៏ដូចជា Follow Page ម្នាក់មួយដើម្បីទទួលបានវីដេអូឃ្លីបថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា